អញ្ចឹងវីដេអូនេះខ្ញុំមកប្រាប់ពីរបៀបដោះ ban ដោះ ban account ហ្នឹងណាដោះ ban អក្សរ S ណាដែល account នេះជាប់ S អញ្ចឹងណាអញ្ចឹងយើងដោះចង់ដោះយើងចុច screenshot មួយស្លឹកមកថតវាមួយស្លឹកណាហើយយើងចូលទៅកន្លែង setting មកចូលទៅកន្លែង account basic ហ្នឹងមកហើយចូលកន្លែង custom service នៅក្រោមគេខាងស្ដាំដៃនេះហើយយើងចាំវាមួយភ្លែតឲ្យវា load ទៅសិនហើយកន្លែងនេះកន្លែងលើហ្នឹងយើងចុច submit request មកយកទី2ណាអាទី2នេះអញ្ចឹងមកយើងចុចយក enable to join team ហ្នឹងហើយយើងចុច click វាមក privacy ហ្នឹងហើយយើងសរសេរមក help me check check account អញ្ចឹងណាទៅគឺវានេះហើយយើងដាក់អារូបយើងចេញមកនេះអារូប NS ហ្នឹងសំខាន់អារូបហ្នឹងណាឥឡូវដាក់តែ help ក៏បានដែរក៏វាដឹងថាយើងចង់ submit ទៅពីស្អីវិញអញ្ចឹងណាយើងចុច submit ទៅបានហើយជាងដាក់អីក៏វាចេញដែរឥឡូវយើងធ្វើម្ដងទៀតយើង submit ពីរដងទៅឲ្យវាចូល check ឲ្យបានលឿនបំផុតអញ្ចឹងណាពេលណាដែលយើងបានលេង account ហ្នឹងវិញណាតែប៉ុន្តែជាប់ ban S យើងនៅលេងបានតែយើងយើងលេង rank វាអត់កើតអញ្ចឹងណាអញ្ចឹងយើងចង់ដឹងថាថ្ងៃណាដែលយើងអាចលេង rank វិញបានយើង submit ដូចអញ្ចឹងទៅហើយបន្ទាប់មកពេលយើង submit ពីរដងអញ្ចឹងហើយយើងទុកសិនវាប្រហែលជា request វា reply មកយើងវិញប្រហែលជាយូរតិចប្រហែលជា2 3ម៉ោងឬមួយថ្ងៃអញ្ចឹងណាហើយពេលដែលវា reply វាចូលកន្លែងនេះយើងចូលអាទី1ហ្នឹងមកកន្លែង my request ហ្នឹងអញ្ចឹងចាំវា reply យើងអញ្ចឹងបន្ទាប់ពី2 3ម៉ោងឬក៏មួយថ្ងៃក្រោយគឺវា reply យើងយើងចូលទៅមើលទៅឃើញបាត់អាពណ៌ក្រហមហើយត្រូវវាចេញពណ៌ផ្សេងវិញហើយអញ្ចឹងយើងចុចទៅលើវាទៅហើយវានឹងចេញថ្ងៃដែលយើងអាចលេងវិញបានហើយអញ្ចឹងយើងចាំទៅដល់ថ្ងៃគឺលេងបាន100%។